សាមគ្គីមិនមែនមានន័យថាស៊ីងកាមទេសាមគ្គីគឺរួមគ្នាស្រៈគ្នាចូលគ្នាបន្តិចម្នាក់ដើម្បីធ្វើបុណ្យគេថាអ្នកធ្វើបុណ្យអាងតែមានលុយមិនហៅគេឲ្យចូលសោះអានឹងកើតជាតិក្រោយទៅក្រែងវាសបោទៅទ្របវាក្រញៀតណាញោមហើយបើសិនជាយើងនឹងហៅគេឲ្យចូលប៉ុន្តែហៅវាច្រើនពេកទៅលែងចាញ់លុយខ្លួនឯងហ្មងបានភ្ញៀវច្រើនរួចខ្លួនអញណាអានឹងខ្លាចអនាគតទៅវាសបោទៅញៀតប៉ុន្តែវាក្រទ្របវិញឥឡូវយើងចាញ់លុយខ្លួនយើងផងយើងប្រហៅញៀតផងឲ្យរួមគ្នាគេហៅថាកម្លាំងសាមគ្គីហើយអ្វីកើតឡើងដោយសាមគ្គីច្រើនណាស់ជាពិសេសស្រុកខ្មែរយើងមានប្រាសាទជាង 1000 ប្រាសាទដុំថ្មមិនដឹងនៅឯណាទេបើចេះកាប់យកមកប្រជុំគ្នាអាខ្លះទៅតឹងអាខ្លះបដោយថ្មរាប់ពាន់ថ្មហ្នឹងវាសាមគ្គីគ្នាវាចេញជារៀងប្រាសាទប៉ុន្តែថ្មហ្នឹងមនុស្សលើកម្នាក់មិនរួចទេតលសាមគ្គីដែរដោយសារកម្លាំងសាមគ្គីខ្មែរយើងធ្វើប្រាសាទបានប៉ុណ្ណានៃកាប់ថ្មណាញោមណាចឹងហើយសាមគ្គីនេះគេថាសាមគ្គីជាកម្លាំងទុកងោអីតលសាមគ្គីគ្នាដែរបានអ៊ំឈ្នះតែមិនសាមគ្គីក៏អ៊ំមិនឈ្នះទេវាអត់កម្លាំងបើដូច្នេះកថានេះមានកម្លាំងដោយសារសាមគ្គីគឺរួមគ្នាហើយបុណ្យកឋិនគឺជាឈ្មោះនៃកម្មវិធីបុណ្យដែលយើងកំពុងតែធ្វើនឹងគឺការហែស្បង់ស្បែកត្រៃជាពរយកមកវេប្រគិនប្រសង់ដែលគង់ចាំភាសានៅក្នុងវត្តណាមួយក្រោយពីពេលចេញភាសារួចហើយព្រះអង្គបវារណារួចមានសិទ្ធិទទួលក្រាលទទួលស្បង់ស្បែកត្រៃជាពរនោះក្រាលធ្វើជាកឋិនដើម្បីបានអានិសង្ឃបានរង្វាន់អញ្ចឹងបុណ្យដែលគេហែស្បង់ស្បែកត្រៃជាពរទៅប្រគេនប្រសង់ហ្នឹងដើម្បីក្រាលជាកឋិនហ្នឹងគេហៅថាបុណ្យកឋិនញោមញាតិមិនអាចធ្វើកឋិនបានទេប៉ុន្តែអាចធ្វើជាចៃវរៈទានប្រគេនប្រសង់ទុកឲ្យប្រសង់អ្នកធ្វើកឋិនអញ្ចឹងប្រសង់ទេអ្នកក្រាលធ្វើកឋិនឲ្យបាននោះបានចែកជាពីរកឋិនមួយផ្នែកខាងញោមញាតិគ្រាន់តែចៃវរៈទាននេះគេហៅកឋិនទាយុហ្នឹងនោះដល់ឡាវេចប់សពគ្រប់ឈប់ជារបស់យើងហើយខ្លាចជារបស់សង្ឃប្រសង់លោកចាប់ផ្ដើមធ្វើតាមបញ្ញត្តិកម្មអានឹងគេហៅថាសង្ឃកម្មជាកឋិនកម្មរបស់សង្ឃម្ដងហើយបើលោកធ្វើត្រូវទៅបានអានិសង្ឃហើយបើលោកធ្វើមិនត្រូវទៅលោកអត់អានិសង្ឃប៉ុន្តែអ្នកហែមកបានអានិសង្ឃរួចចប់ត្រឹមវេបាត់ហើយពីសម័យដើមគេហែកណាត់មកផ្ទាំងទេយកមកប្រគេនណាអត់តន់បោកអត់តន់គក់អត់តន់ជលក់នៅពណ៌សនៅឡើយទេយកមកវេកឋិនទុសង្ឃដល់ភិក្ខុសង្ឃចាប់ផ្ដើមរឹសអង្គអ្នកក្រាលក្រងមើលនឹងរឹសអង្គណាដែលឆ្លាតក្នុងធម៌ទាំង8ប្រការដែលហៅថាអត្តធម្មកោវិធុភិក្ខុកឋិនទានមរតិបបច្ចតធារិធដ្ឋានថារមេតកាបច្ចៈបលិពុទ្ធចៈអភិរុអានិសង្សោបណដ្ឋិមេភិក្ខុចេះឆ្លៀវឆ្លាស់ក្នុងធម៌ទាំង8ប្រការចេះបោកគក់ចលក់ដានដេវាស់វែងមេតិកាបលិពុទ្ធអានិសង្សអភិរៈអីសពយ៉ាងនោះឋិដ្ឋានបន្ទុកັບអាចធ្វើកឋិនកើតលោកក៏ជ្រើសរើសបានមកលោកក៏ពិនិត្យមើលដំបងគេទៅធ្វើបបកិច្ចបបក7យ៉ាងមុន7យ៉ាងនោះមើលទៅមានការវាស់វែងដានដេយកទៅបោកយកទៅគក់យកទៅជលក់ឲ្យចេញពណ៌រួចហើយបានយកមកអធិដ្ឋានបន្ទុកັບអធិដ្ឋានហើយយើងមើល7យ៉ាងហ្នឹងជាពណ៌ក្នុងកណាត់មួយផ្ទាំងហ្នឹងតាំងពីវាស់ពីវែងពីដានពីដេហើយបោកគក់ហើយជលក់ទៀតហើយធ្វើឲ្យតន់អធិដ្ឋានបន្ទុកັບហើយធ្វើឲ្យតន់កុំឲ្យថ្ងៃរះថ្ងៃស្អែកឡើងតន់បើថ្ងៃរះស្អែកឡើងធ្វើមិនហើយទេគឺកឋិននឹងខូចខាងលោកម្ល៉េះហើយឃើញថាយ៉ាប់ដែរពិបាកដែរបានញោមញាតនឹងជ្រះថ្លាធ្វើជាពររួចស្រាច់មកតែម្ដងជួយអា7យ៉ាងបបកិច្ចបបកនឹងកុំឲ្យលោកពិបាកប៉ុន្តែប្រទេសយើងធ្វើជាពរស្រាច់ប្រទេសថៃធ្វើជាពរស្រាច់បើនៅស្រីលង្កានៅតែដេរាល់ថ្ងៃហ្នឹងញោមឲ្យតាដេកឋិនហែកណាត់ទាំងលមូលមកស្រីលង្កាមិនហែដូចយើងទេហែតាំងពីម៉ោង5ភ្លឺនឹងហែទល់ម៉ោង5ព្រឹក
ចាប់ផ្ដើមហែឯពេញទៅភូមិនឹងហ្មងហែពីភូមិមួយទៅភូមិមួយហែកណាត់ទាំងមកៃហ្នឹងយកកណាត់មកៃហ្នឹងហែទៅមកប៉ុន្តែវាស្រួលត្រង់កណាត់គេពណ៌លឿងស្រាច់លោកអត់បាច់ជ្រលក់ដល់តែហែរួចហើយហែមកយកទល់ភ្លឺម៉ោង5ព្រឹកហើយអ្នកតាមផ្លូវហ្នឹងគេរៀបប្រទីបរៀបទៀនរៀបធូបហែតាមផ្លូវចាំទទួលកឋិនហ្នឹងហែមកយកទល់ភ្លឺព្រលឹមឡើងដល់វត្តល្មមវាប្រគេនប្រសង់លោកចាប់ផ្ដើមវាស់វែងដានដីដូចសម័យព្រះដែរចាប់ផ្ដើមប៉ុន្តែវាទំនើបបន្តិចត្រង់មានម៉ាស៊ីនដេរធាក់រេចេញជាស្បង់ជាជប៉ុនបានក្រាលក្រងអញ្ចឹងនៅសេរីលង្កានៅអនុវត្តអាក្បួននងដែរតាប៉ុន្តែខ្មែរយើងក្នុងគម្ពីរលោកថាបើគេធ្វើជាចៃវរៈរួចស្រេចហើយលោកក្រាលក្រងតែម្ដងទៅអញ្ចឹងបុណ្យនេះដែលអាចធ្វើកឋិនទាននេះទៅបាននៃដបងគេអាត្មាចាប់អារម្មណ៍ពីរម៉ាត់ហ្នឹងគឺសាមគ្គីមួយណាញោមហើយនឹងការធ្វើបុណ្យកឋិននេះមួយវាកើតឡើងដោយសទ្ធាបើមិនមានសទ្ធាមិនអាចធ្វើបុណ្យនេះកើតទេដោយសារញោមមានសទ្ធាហើយដល់តែមានសទ្ធាមានបញ្ញាស្ដាប់ធម៌ទេសនាជ្រះថ្លានឹកឃើញពីអាយុសង្ខារមិនទៀងទេអាត្មាអញបើអញ្ចឹងហើយធ្វើកឋិននេះហើយសិនចាំឆ្នាំក្រោយក្រែងរស់នៅមិនដល់កឋិនមានកាលកំណត់ច្បាស់លាស់មួយឆ្នាំធ្វើបានតែម្ដងគឺ29ថ្ងៃទេ100ខែសុចដល់15កើតខែកដឹកនេះកាលរបស់កឋិនលើសពីនឹងធ្វើអត់បានអញ្ចឹងញោមញាតមានសទ្ធាធ្វើឲ្យតាន់ហើយតែផុតចាំឆ្នាំក្រោយហើយដល់បើរស់នៅដល់ឆ្នាំក្រោយមិនអីខ្លាចវានៅមិនដល់ឆ្នាំក្រោយស្លាប់ទៅទេណាញោមណាអ្នកដែលមានសទ្ធាលះបង់ធ្វើនេះនិយាយពីការបូជាដ៏ប្រពៃលោកថាពោជ្ជកោលភតេពោជាងនរណាបូជាគេនឹងបូជានៅនោះវិញក្នុងមង្គលដ្ឋតិបនីថាបូជាចបូជនីយានអេតាមាំងកលមុតតមាំងបើបូជាដល់បុគ្គលណាដែលគួរបូជាអ្នកបូជានឹងកើតមង្គលដល់ឧត្តមបូជាមាន3ពុទ្ធបូជាមួយធម្មបូជាមួយសង្ឃបូជាមួយពុទ្ធបូជាមហាដេជោបូជាពុទ្ធមានដេជះច្រើនកើតឡើងមានយុសតំណែងបូជាពធមានបញ្ញាច្រើនស្ដាប់ធម៌គោរពពធកើតឡើងមានបញ្ញាជាអ្នកប្រាជ្ញរាជបណ្ឌិតបូជាដល់ប្រសង់មានទ្រព្យធនច្រើនកើតជាសិទ្ធិជាអ្នកមានយើងធ្វើកឋិននេះក៏ឈ្មោះថាបូជាទាំង3នឹងដែរព្រោះកឋិនអត់មាននរណាអនុញ្ញាតសោះព្រះអង្គអនុញ្ញាតឯងអញ្ចឹងនរណាធ្វើកឋិនឈ្មោះថាបូជាដល់ពុទ្ធបំណងហើយក៏ជាពុទ្ធបូជាមួយដែរពីព្រោះយើងបានកសាងសមិទ្ធិជួយសាសនាស្ថិតនៅបានតលតែមានភិក្ខុសង្ឃសាមណេរនៅសិក្សារៀនសូត្រគោរពវិន័យវិនយោសាសនាសមូលੰវិន័យជាឫសគល់របស់សាសនាបើអត់មានវិន័យអត់មានសាសនាឯកឋិននឹងធ្វើឲ្យលោកនឹងត្រូវទៅរៀនវិន័យបានធ្វើកើតបើរៀនហើយលោកត្រូវទៅគោរពវិន័យចាំព្រះវសាធ្វើឧបោសថធ្វើបវរណាកម្មធ្វើកិច្ចវិន័យទាំងអស់ហ្នឹងបានទទួលកឋិនបានអញ្ចឹងកឋិនហ្នឹងវាធ្វើឲ្យលោកនៅទៅរៀនវិន័យធ្វើឲ្យសាសនានៅតែមានអាយុមានជីវិតអញ្ចឹងជាការបូជាដល់សាសនាបូជាដល់ពុទ្ធបំណងនេះហើយរមែងមានដេជះមានយុស័កមានបរិវារធម្មបូជាមហាបញ្ញោបូជាប្រសង់ដូចបូជាពធដូចជាញោមស្ដាប់ធម៌ទេសនានិមន្តប្រសង់សម្ដែងធម៌ទេសនាអញ្ជើញអាចារ្យមកបញ្យលធម៌អាជាដើមនេះដើម្បីចំណេះចេះដឹងដើម្បីការគោរពរៀនសូត្រផ្សព្វផ្សាយបន្តទៅទៀតបើយើងមិនស្ដាប់ទេខ្លាចធ្វើទៅវាខុសចំណាយដើមទុនធនធានអត់បានផលណាញោមណាចឹងហើយបានគេឲ្យស្ដាប់ទៅឲ្យយល់ដល់តសង្ឃបូជាមហាធនហ្នឹងបូជាប្រសង់រមែងមានទ្រព្យធនអកថាហ្នឹងវាបូជាប្រសង់ហ្នឹងហើយសង្គ្រោះដល់ប្រសង់អំណោយដល់ប្រសង់ដែលលោកមានទោសមានវិន័យមានច្បាប់ច្រើនណាស់ប៉ុន្តែបើលោកខំសិក្សាគោរពបប្រតិបត្តិមកភាសានេះហើយចេញភាសាទៅហ្នឹងជាអំណោយសម្រាប់ភិក្ខុសង្ឃកាត់បថយអាបត្តិមួយចំនួនធំឲ្យលោកអាចសបាយខ្លះចឹងទៅជាអំណោយដល់លោកចឹងណាញោមណាអញ្ចឹងគិតផងកឋិនជាអំណោយដល់ភិក្ខុសង្ឃទេអញ្ចឹងគិតម្ចាស់អំណោយនឹងមែនតែនចឹងហើយញោមបូជាដល់ប្រសង់ញោមនឹងមានទ្រព្យធនបានលោកហៅថាការបូជានេះបូជាគេរមែងគេបូជាវិញចិត្តកហបតីមកកាន់សំណាក់ព្រះអង្គអស់មួយខែដាក់អីវ៉ាន់នឹងឯង500អទេសថ្វាយព្រះអង្គអស់ហើយនៅដេកស្ដាប់ធម៌មួយខែដល់ពេលត្រឡប់ទៅវិញគេដាក់អីវ៉ាន់500អទេសបូជាត្រឡប់ទៅវិញ
ឡើងពេញទាំងអស់ខ្លះដាក់ដូងដាក់ថ្នោតដាក់ខ្នោព្រះអានន្ទឃើញអញ្ចឹងឆ្ងល់ក៏ចូលទទួលសួរព្រះអង្គហើយព្រះណែព្រះអង្គចិត្តកហបតីមកកាន់សំណាក់ព្រះអង្គអស់មួយខែដាក់អីវ៉ាន់ហ្នឹង500អតិថ្វាយព្រះអង្គអស់ហើយឥឡូវចេញត្រឡប់ទៅវិញគេបូជាគាត់ពេញ500អតិហ៎ចង់សួរថាគាត់មកកាន់សំណាក់ព្រះអង្គគេបូជាអញ្ចឹងចុះបើគាត់ទៅសំណាក់ដតីទៅប្រទេសដតីនគរដតីគេបូជាអញ្ចឹងដែរទេព្រះអង្គព្រះពុទ្ធថាអានន្ទកុំឆ្ងល់អ្នកនេះទៅទីកន្លែងណាក៏គេបូជាគាត់ដែរពីព្រោះគាត់បានដាំពូជអបូជានឹងទុកពីមុនមកហើយគាត់ធ្លាប់បូជាដល់ប្រសង់ជាពិសេសប្រសង់លោកខ្វះខាតពីមុនមកដាច់ចង្ហាន់អត្តខាត់ខ្វះមុខក្រោយគាត់មានសទ្ធាជ្រះថ្លាគាត់បានគោរពបូជាទំនុកបំរុងជួយដល់ប្រសង់ពេលដែលគាត់ស្លាប់ទៅគាត់ទៅកើតឋានសួគ៌គ្រឿងសក្ការៈជាទឹកធ្លាក់ដល់គាត់ឥឡូវគាត់ចុះមកកើតជាកហបតីនេះអានន្ទហើយមិនថាតែមកសំណាក់តថាគតទេទៅទីកន្លែងណាក៏គេបូជាគាត់គ្រប់កន្លែងដែរបានព្រះអង្គថាតសធោសេលេនសម្បណ្ណោយសោភោគៈសមពិតោយ៉ាងបតិសង្ភេចតិតថតថេវពុជិតោអានិសង្ឃអ្នកមានសទ្ធានិងមានសិលនេះគប់រកប្រទេសណាស្រុកណាក៏គេបូជាដែរអានន្ទនេះហើយជាអានិសង្ឃអ្នកមានសទ្ធាគាត់ធ្លាប់បូជាពីមុនមកណាញោមណាទៅនៅស្រុកណាមានទ្រព្យសម្បត្តិស្រុកនោះទៅកន្លែងណាគេបូជាកន្លែងនោះអញ្ចឹងនេះជាការបូជាដល់ព្រះពុទ្ធពធព្រះសង្ឃដោយញោមកំពុងតែបូជានេះឯងញោមញាតិពុទ្ធបរិស័ទសុខោបញ្ញសឧច្ចយោអ្នកណាកសាងបុណ្យរមែងជួយឲ្យនៅនឹងបានសេចក្តីសុខគឺរស់នៅបានយូរប្រកបដោយសុខសុភមង្គលបូជាត្រូវកើតមង្គលដល់ឧត្តមអ្នកមានសទ្ធាគេចំណាំអីទៅអ្នកមានសទ្ធាពីដើមអាត្មាចំណាំទៅមុខទេកាលពីមុនមកអាត្មាមកបាត់ដបងដោយមើលមុខយាយបើថាមើលទៅរៀងញឹមញ៉ែមអាត្មាអញឹមបន្តិចគាត់អញឹមបន្តិចមានសទ្ធាតែមកហើយអ្នកមានសទ្ធាហ្នឹងឆ្កែផ្ទះអ្នកមានសទ្ធាហ្នឹងអត់ចេះខំលោកទេហើយបើអ្នកអត់សទ្ធាដើរកាត់មុខផ្ទះឆ្កែព្រុសលោកហើយអាត្មាចំណាំមកថាអ្នកអញឹមអ្នកមានសទ្ធាប៉ុន្តែដល់រៀនសូត្រក្នុងកាពីគេថាអ្នកមានសទ្ធាគេចំណាំ3យ៉ាងទី1អ្នកមានសទ្ធាចូលចិត្តស្វែងរកស្ដាប់ធម៌ធម្មងសោតមិច្ចតិឲ្យតែលឺធម៌ចូលចិត្តស្ដាប់ទោះបីលោកអ្នកទេសហ្នឹងក្មេងជាងខ្លួនខ្ចីជាងខ្លួនក៏ដោយឲ្យតែគេមានធម៌ស្ដាប់សំដែងមកស្ដាប់ដែរទី2អ្នកមានសទ្ធាហ្នឹងគេចំណាំចូលចិត្តខ្សែគប់កល្យាណមិត្តជាពិសេសមនុស្សល្អអ្នកណាត្រឹមត្រូវល្អទៅទោះបីគេក្មេងក៏ដោយក៏រាប់អានទី3អ្នកមានសទ្ធានេះគឺចូលចិត្តធ្វើបុណ្យសន្តានបន្តិចបន្តួចស្ដួចស្ដាងសាមគ្គីគ្នាដោយកថាអញ្ចឹងទៅកុំរើសអើងហើយម្នាក់ហ្នឹងមិនមែនតែមកវត្តទេបើតាមអាត្មាស្មានមើលទៅនោះសិតតែ2 3វត្តនោះចូលវត្តនេះខ្លះចូលវត្តនោះខ្លះអាហ្នឹងហើយអ្នកមានសទ្ធាចេះតែបិចបោចធ្វើហើយមិនសូវអ្នកខានទេណាញោមណាលក្ខណៈអ្នកមានសទ្ធា3ហ្នឹងរួចបើអ្នកមានសទ្ធានេះទទួលបានអានិសង្ឃណាពេលប្រពុតត្រាស់ដឹងឡើងអ្នកមានសទ្ធានេះជួបប្រពុតមុនគេប្រពុតអនុគ្រោះអ្នកមានសទ្ធាមុនគេប្រពុតចូលទៅរកអ្នកមានសទ្ធាមុនគេព្រះអង្គទទួលទានអ្នកមានសទ្ធាមុនគេព្រះអង្គសម្ដែងធម៌ឲ្យអ្នកមានសទ្ធាស្ដាប់មុនគេអ្នកមានសទ្ធានេះនឹងបានស្ដាប់ធម៌មុនគេសម្រេចធម៌មុនគេបើទៅឋានសួគ៌មុនគេនៅពៀនមុនគេណាញោមណាដូច្នេះអ្នកមានសទ្ធាគឺអ្នកណាគេគឺញោមនឹងហើយកំពុងតែមានសទ្ធាធ្វើកថានេះញោមកំពុងតែប្រព្រឹត្តទូនីតិខ្លួនជាឧបាសកឧបាសិកាដ៏ល្អធម្មោហវេរកតិធម្មចារឹងមានន័យថាញោមណាយាយណាតាណាប្រព្រឹត្តធម៌រមែងថែរក្សាឃុំក្រងយាយតានឹងឲ្យរស់នៅបានយូរមានសេចក្តីសុខធម្មោសុចិណោសុខមាវហាតិអ្នកប្រព្រឹត្តធម៌ហ្នឹងធម៌អ្នកស្វែងរកសេចក្តីសុខនាំសេចក្តីសុខមកឲ្យញោមញាតណាញោមណាដូច្នេះញោមកំពុងតែប្រព្រឹត្តធ្វើនេះជាការប្រពៃមានរឿងណែព្រះមោគលានលោកទៅឋានសួគ៌ឃើញទេវតា25អ្នកមកឲ្យទៅសងមកថ្វាយអង្គមចូលឡាមនីចេតដីមោគលានក៏សួរថាអ្នកទាំងអស់គ្នាស្អាតណាស់មានរិទ្ធបកែណាស់ហើយកាលនៅជាមនុស្សធ្វើបន់អីហ្នឹងបានកើតមកអញ្ចឹងស្រាប់តែអ្នកទាំងនោះថាព្រះអង្គហើយពួកខ្ញុំព្រះអង្គនឹងក្រទេប៉ុន្តែនៅជាមនុស្សនឹងពួកយើងតែងតែស្រាក់គ្នាចូលគ្នារួមគ្នាសាមគ្គីគ្នា
ធ្វើបនធ្វើទៀនអីបន្តិចបន្តួចតែងតែហៅគ្នាប្រាប់គ្នាដូចជាយើងធ្វើចង្ហាន់ប្រសងអញ្ចឹងហើយនៅនេះលក់មកក្តាប់នៅនេះបាយក្តាំងម្ដុំនៅនេះបាននំមួយនៅនេះបានសឡម្ចាស់នៅនេះបានបាយមួយចានបន្លែមកក្តាប់ពួកយើងរួមគ្នាតែអញ្ចឹងដល់តែធ្វើអីរួមគ្នាបានជាពួកយើងមកកើតជាទេវធីតានឹងរួមគ្នាទាំងអស់ដែរហើយបើសិនជាពួកយើងទៅកើតជាមនុស្សក៏ទៅមនុស្សទាំងអស់គ្នាដែរអត់មានណាទៅនរកប្រែតទេណាញោមណានេះកម្លាំងសាមគ្គីនៃការរួមគ្នាវាមានប្រយោជន៍អញ្ចឹងបានអាត្មាចង់លើកឡើងបង្ហាញព្រះមោគលានបានជួបច្រើនទៀតគឺជួបតណ្ណបាលអ្នកធ្វើកថានោះមួយហើយក៏ជួបវិសាខានិងអនាថបណ្ណកសេដ្ឋីជួបព្រះសិអាមិត្រីនៅឯដោះសិតហើយវិសាខានៅនឹមមានរតីអនាថបណ្ណកសេដ្ឋីក៏នៅដោះសិតអត់ទាន់បានមួយខែទេញោមគេនៅឯនោះហើយទីទៀតញោមខំធ្វើបុណ្យនេះញោមទៅពីនឹងទៅនឹងបានទៅជួបវិសាខាហើយទៅជួបវិសាខាទៅជំរាបសួរលោកយាយវិសាខាលោកនៅឯស្រុកមនុស្សនិយាយដើមលោកយាយឯងរាល់ថ្ងៃថាលោកណាលោកវត្តបតុមទៅប្រាប់អញ្ចឹងហើយខ្ញុំចង់រាប់អានជាញាតិពធជាមួយលោកយាយចេះធរអីស្ដាប់ពីព្រះមកបរៀនខ្ញុំផងទៅខ្សែគប់រាប់អានឯនោះព្រះសិអាក៏នៅឯនោះដែរកុំអាលជឿថាព្រះសិអាចុះមកចាប់ចិត្តឯណាគ្មានទេមិនតាន់ដល់ពេលទេហើយបើសិនជាយមចាំចុះមកជាមួយព្រះសិអាហ្មងក៏បានដែរណាញោមណាដូច្នេះបានជាមានរឿងរ៉ាវវែងឆ្ងាយក្នុងការធ្វើបុណ្យសន្តានដោយសទ្ធានេះពីប្រពុតត្រាស់ដឹងឡើងដំបូងរឿងរ៉ាវនៃកថានេះមិនទាន់មានទេប៉ុន្តែជាទំនៀមរបស់ភិក្ខុសង្ឃដែលលោកទៅចាំភាសានៅឆ្ងាយទៅក៏លោកមានការនឹករលឹកដល់ព្រះគ្រូឧបជាយាចាអញ្ចឹងអាត្មានិទានប្រវត្តិកថានេះឲ្យញោមស្ដាប់បន្តិចបន្តួចទៅចុះពេលនោះឯងព្រះពុទ្ធត្រាស់ដឹងប្រោសបានភិក្ខុ60អង្គព្រះអង្គក៏ប្រជុំភិក្ខុទាំង60អង្គនោះថាចរថភិក្ខវេចារិកាំងពហុជនៈហេតាយៈពហុជនៈសុខាយៈលោកានុកម្មបាយៈអដ្ឋាយហេតាយៈមេអេកេណទ្វេអកមដ្ឋទេសេថភិក្ខវេអតិកល្យាណੰបញ្ឆេកល្យាណੰបរិយោសានកល្យាណੰសទ្ធੰសព្យញ្ញណੰកេវលៈប្រពន្ធੰប្រមចារយ៉ាងបកាសេថៈមនាលភិក្ខុទាំងឡាយអ្នកទាំងឡាយចូលត្រាច់ទៅកាន់និគមទីជនបទរាជធានីផ្សេងដើម្បីសម្ដែងធម៌នាំនៅសេចក្តីសុខចម្រើនដល់មនុស្សនិងទេវតាសម្ដែងធម៌ឲ្យពីរោះបត់ដើមពីរោះបត់កណ្ដាលពីរោះបត់ចុងប្រកាសនៅព្រហ្មចរិយធម៌ដ៏បរិសុទ្ធដោយអត្តនិងព្យាញ្ជនៈភិក្ខុទាំងឡាយអ្នកទាំងឡាយមានទូលីគិរិយកៈក្នុងផ្នែកតិចក៏មានដែរអ្នកទាំងនោះនឹងវិនិច្ឆ័យបើមិនបានស្ដាប់ធម៌ទេបើអញ្ចឹងអ្នកទាំងឡាយទៅផ្លូវមួយតែមួយអង្គឯងបានហើយកុំដើរផ្លូវមួយពីរអង្គឡើយមីអេកេអ្នកទ្វេអកមិដ្ឋៈឲ្យទៅផ្លូវមួយតែមួយអង្គឲ្យចែកឲ្យបានច្រើនផ្លូវទៅសម្ដែងធម៌អាហំពេឧរុវេលាសនានិកមោធម្មទេសនាយតិតថាគតនេះក៏ចូលទៅឧរុវេលាសនានិគមមកលើដែរភិក្ខុសង្ឃ60អង្គចែកផ្លូវគ្នាទៅឲ្យលពុយព្រះអង្គក៏បែកផ្លូវទៅឧរុវេលាសនានិគមព្រះអង្គធ្វើដំណើរកាត់ព្រៃកបាស់ស្រាប់តែចំក្មេងមកក្រុមរត់ឆ្លេឆ្លាមកជួបព្រះអង្គសួរថាព្រះអង្គមានឃើញស្ត្រីម្នាក់រត់មកតាមនឹងដែរព្រះអង្គថាអ្នកទាំងអស់គ្នារកស្ត្រីនោះក៏រកខ្លួនឯងព្រះអង្គមានឃើញចោលដែរអាយថារកចោលឬក៏រកខ្លួនឯងទេស្រីម្នាក់លួចអលង្ការខោអាវគេរត់មកព្រះអង្គមានឃើញដែរតាមពិតពួកកូនស្ដេចមានគ្នា30នាក់រួចទៅលេងព្រៃទៅយកក្មេងអីទៅលេងទៅដល់អាឡៃងូតទឹកសបាយមានក្មេងមួយជើងខាត់លួចខោអាវគេរត់អស់ដល់ទៅរត់មកញ៉ាត់ជាមួយព្រះអញ្ចឹងក៏សួរទៅព្រះអង្គថាអ្នកទាំងអស់គ្នារកស្រីនោះឬក៏រកខ្លួនឯងទេខ្លួនវាមិនបាត់តែវាបាត់តែស្រីឯណោះតាខ្លួនវាមិនបាត់ទេវាបាត់តែចោលមិនក៏ព្រះអង្គសួរអញ្ចឹងបានព្រះអង្គសម្ដែងធម៌ឲ្យស្ដាប់កើតជាមនុស្សតនសាសនាអាចមាននិស្ស័យវាសនាល្អណាស់ធ្វើបុណ្យសន្តានអ្វីយើងស៊ីចាយសបាយហឺហាប្រមាណបន្តិចទៀតយើងស្លាប់ចោលអស់ហើយណាញោមថ្ងៃហ្នឹងជៀនយើងនេលកាយើងកវលយើងខ្សែកយើងញោមចាំមើលតែ100ឆ្នាំទៀតកវលយើងទៅនៅតិចគេណាខ្សែកយើងទៅនៅកគេខ្សែដៃយើងទៅនៅដៃគេជៀនយើងទៅនៅដៃគេហើយអានឹង100ឆ្នាំទៀតនឹងវែងផងតែមិនស្រួលតែ50ឆ្នាំទៀតអីហ្នឹងទៅនៅដៃគេអស់ហើយចុះខ្លួនយើងទៅឯណាមិនដឹងទេនៅទីនេះថ្ងៃនេះមុខអញ្ចឹងលោកទេសទាំងអាចារ្យ100ឆ្នាំទៀតបើមានគេធ្វើបន់នៅកន្លែងហ្នឹងមុខលោកទេសមិនមែនអញ្ចឹងទេហើយមុខអាចារ្យក៏ប្រហែលមិនមែនអញ្ចឹងដែរហើយមុខយាយតាទាំងអស់ហ្នឹងក៏ប្រហែលមិនមែនអញ្ចឹងដែរមើល100ឆ្នាំហើយមកសាលាហ្នឹងតែជាដូរថ្មីអាទាំងអស់មនុស្សថ្មីអាទាំងអស់ហ្មងចុះយើងទៅឯណាទៅឯណងហើយគេបូជាហ្នឹងហើយ
ដល់តែគិតសពសង្វេគក្នុងសង្សារវដ្តទៅអ្នកទាំង30នឹងសុំបួសហើយរៀនកម្មដ្ឋានសុំព្រះអង្គទៅនៅចាំបសាយដែនបាថៃយៈឯនោះឡើងឆ្ងាយអស់3ដល់10ឆ្នាំមកញោមនឹកឃើញឥឡូវក៏ទៅរត់ថ្វាយអង្គមព្រះវិញមកគ្នាយើង3ដល់10ឆ្នាំក្រោយមកនាំគ្នាមកថ្វាយអង្គមព្រះធ្វើដំណើរដើរដីសុតអីវ៉ាន់មានប្រមាណស្ពាយមកទាំងអស់ពីបាតពីឆាប់ពីសងក្តីត្រៃជាពរអត់មានឡានជិះដូចឥឡូវទេញោមអើយអ្នកខ្លះមុនសូត្រមុនអ្នកខ្លះមុនទេសនាហែតាមផ្លូវដល់ថ្ងៃចាំភាសាទៅអត់ដល់ព្រះនៅចិត្តពុននាំគ្នាចាំភាសាកដាលផ្លូវដល់តែចេញភាសារួចហើយក៏នាំគ្នាបន្តដំណើរមកទៀតមេឃភ្លៀងដូចឆ្នាំហ្នឹងអញ្ចឹងចេញភាសាហើយនៅប្រពេចប្របាច់លោកធ្វើដំណើរពួកលបាប់មកស្ពីងសពួងមើលតាដេញសពូចលួចសពៅចេញពីសពាយបោលយកទៅដាក់ក្នុងសផានហ្នឹងណាញោមណាហើយដល់មកស្ពីងសពួងមកទៅដល់ទៅថ្វាយអង្គមព្រះអង្គចូលមកស្ដាប់ធម៌ព្រះអង្គសួរសុខទុក្ខមិនទៅភិក្ខុអើយចាំភាសាប្រព្រឹត្តទៅបានស្រួលទេសរីរៈយន្តអីប្រមិចដែរបច្ច័យ4នៃរស់ដោយស្រួលអីទេថាស្រួលណាស់ព្រះអង្គមិនខ្វះខាតទេប្របាក់តែមួយយ៉ាងទេផ្លូវធ្វើដំណើរមកប្រពេចប្របាក់ល្អិនល្អូចភក់លបាប់ប្រឡាក់ស្បងជាពរល្អិលបបាក់ណាស់បានប្រពុតសម្ដែងប្រពសង្សារវត្តថានៃភិក្ខុសងផ្លូវប៉ុណ្ណឹងថាវែងជីវិតយើងវែងជាងនឹងទៀតណាញោមណាញោមជីវិតវែងជាងអាត្មាណាញោមកើតតាំងពីសម័យបារាំងញោមខ្លះណោះអាអេសសងអង្គអាទេវាំងវិទ្យគេតលាក់ឯឡើងហុយផ្សែងគេស្លាប់លន់ឯងមិនព្រមស្លាប់សម័យបារាំងក៏មិនស្លាប់3ឆ្នាំ8ខែ20ថ្ងៃគេបង្អត់បាយទៅជីកបលាយហូបទៅបបរអង្គមកកំប៉ុងទឹកមកផ្ទះគេស្លាប់ឲ្យលន់ឯងមិនព្រមស្លាប់បន្ទាប់មកទៀតអាសន្នរោគចុកពោះមកប្រមូលគេស្លាប់លន់ឯងមិនស្លាប់អាចុងក្រោយនេះអាកូវីដអូមីក្រុងស្អីគេនោះមកប្រមូលអស់រាប់លានអ្នកទៀតគេស្លាប់ឲ្យលន់ឯងមិនស្លាប់តម្រាំដល់ថ្ងៃនេះជីវិតញោមបត់បែនធ្លាប់យំក៏មានធ្លាប់សោចក៏មានធ្លាប់សបាយក៏មានធ្លាប់ដឺតដកកើតទុកក៏មានអាយំខឹងប្តីនោះស្ទាយផ្សេងអាយំខឹងម៉ែនោះវាស្ទាយផ្សឹងអាយំស្ដាយអ្នកស្លាប់នោះក៏វាស្ទាយផ្សឹងណាញោមម្ល៉េះហើយតម្រាំដល់ថ្ងៃនេះជីវិតញោមបត់បែននឹងជាតិនឹងផងឲ្យចុះពីកន្លងមកធ្លាប់កើតជាអ្នកមានធ្លាប់កើតជាអ្នកក្របែកព្រាត់ប្រាស់និរិះយំសោកជួនកាលយើងស្លាប់ពីជាតិមុនមកកើតអីនេះអាកូនជាតិមុនមិនទាន់បាត់យំផងទៅសោកស្ដាយឯងមកកើតនេះពេញកំឡោះពេញកំមុំលន់អស់ហើយលែងនឹកដល់ជាតិនោះគិតទៅសពមកទៅសង្សារវដ្តនាំមកយើងកើតស្លាប់បន្ទល់ម្ដងមនុស្សម្ដងទេវតាម្ដងប្រែតម្ដងព្រំម្ដងដេរឆាននេះវាយូរជាងនឹងទៅទៀតភិក្ខុសង្ឃស្ដាប់ចុះស្ដាប់ឡើងសម្រាប់អរហត្តទាំងអស់ថ្វាយអង្គមព្រះអង្គលាទៅវិញសត្វហោះរមងស្រាប់តែប្រពុតពិចារណាថាភិក្ខុសង្ឃគួរតែបានទទួលកឋិនបើលោកបានកឋិនហើយលោកមកតែស្បង់មួយនឹងជាពរមួយមិនបាច់ស្ពីងសពងអីវ៉ាន់ជាពរទុកឯណាក៏វាមិនត្រូវអាទោសត្រូវអាបាត់ដែរហើយមួយយ៉ាងជាអំណោយដល់ភិក្ខុសង្ឃឲ្យលោកសបាយពីមុនទៅឆាន់ឯណាក៏ស្រួលទៅណាមកណាមិនបានលាគ្នាមិនបានប្រាប់គ្នាក៏មិនមានទោសហើយវាជាទំនៀមរបស់ពុទ្ធពីបុរាណមកដែរអញ្ចឹងព្រះអង្គប្រជុំភិក្ខុសង្ឃអនុញ្ញាតកឋិនក្នុងពេលនោះឯងអនុជានាមិភិក្ខវេវសង្ឃវុទ្ធានังភិក្ខុនังកឋិនังអថរេតងអតិតកឋិនានังវោបញ្ចកបេសន្តិអនាមនចារោអសមាទិនចារោកណៈភោជនังជីវតតជេវរੰយុជតតជេវរុបាតោសោនេសੰភវិសតិដូច្នេះក៏បានកើតជាកឋិនព្រះអង្គថាមនាលភិក្ខុទាំងឡាយតថាគតអនុញ្ញាតភិក្ខុដែលបានចាំភាសាបវារណារួចហើយអាចទទួលក្រាលក្រងកឋិនបានបើក្រាលក្រងហើយបានអានិសង្សទាំង5ចាប់ពីថ្ងៃក្រាលក្រងរហូតដល់15កើតខែបគុណចាប់មានកឋិនពីពេលនឹងមកណាញោមណាដល់តែមានកឋិនទៅញោមក៏នាំគ្នាធ្វើហើយបនកឋិននេះអ្នកដែលធ្វើកឋិនហ្នឹងអាត្មាមិនបានបញ្យល់ពាក្យកឋិនហ្នឹងឲ្យវែងឆ្ងាយអីទេដោយសារវាមិនសូវជាតាក់ទងក្នុងរឿងញោមញាតចង់ដឹងកឋិននេះអ្នកធ្វើបានបន់ច្រើនមែនតើដោយសារកឋិនវាក្តោបគ្រប់បន់ទាំងអស់ញោមជឿអត់អ្នកខ្លះទិញស្បង់ស្បាយត្រៃជាពរជូនម៉ែឪអាដៅកឋិនអាហ្នឹងបន់កតញ្ញូអ្នកខ្លះយកលុយទៅជូនម៉ែទុកឲ្យធ្វើកឋិនគេអាហ្នឹងកតញ្ញូអ្នកខ្លះមានយានជំនិះឡានម៉ូតូទៅដឹកម៉ែដឹកឪទៅបន់កឋិនទៅថតកឋិននៃណាគេអាហ្នឹងកតញ្ញូហើយដល់តែអ្នកខ្លះនិមន្តប្រសង់មកចម្រើនព្រះបរិត្តឲ្យម៉ែឪស្ដាប់ឬក៏ដឹកម៉ែឪមកស្ដាប់លោកចម្រើនព្រះបរិត្តអានឹងបនចម្រើនបជនឲ្យម៉ែឪអាយុវែងបានសមាទានសិនជ័យវរៈបច្ច័យគឺជាជ័យវរៈជាពរបាយសឡនំចំណីគឺបណ្ឌបាតបច្ច័យប្រាក់អមត្រៃយុតកសាងជាសេនាសនៈបច្ច័យភេសជ្ជៈជាកលិនភេសជ្ជៈបច្ច័យ4នៅក្នុងកឋិនប៉ុណ្ណាណៃទៀត
ដល់ទៅពេលបច្ច័យគេកសាងជាសេនាសនៈទានជាសាធារណទានប៉ុណ្ណានៃទៀតនិមន្តប្រសងសម្ដែងធម៌ទេសនាគឺជាធម្មទានឈ្នះអស់អាមិសទានប៉ុណ្ណានៃទៀតដល់លញោមវេដាអីជាប់សពគ្រប់ទៅអាចារ្យឧទ្ទិសកុសលដល់មេត្តាបិតាដូនតាទៅទៀតអានឹងជាតក្កិណានុបទានទៀតញឹមមើលឃើញណាអញ្ចឹងធ្វើតែបនកថានេះវាក្តោបគ្រប់បនទាំងអស់ប៉ុន្តែបើធ្វើបនដតីអត់ក្តោបកថានេះណាញោមណាចឹងហើយបានជាមានអានិសង្សមានរឿងរ៉ាវច្រើនបសេនតិកោសលធ្វើផ្លែតអ្នកដតីក៏គេធ្វើដែរប៉ុន្តែភិក្ខុសង្ឃលោកទៅសើឃើញបសេនតិកោសលធ្វើកថាថាយីស្ដាច់នេះឆ្លាតឥឡូវជាតិនឹងជាស្ដាច់ប្រហែលជាជាតិមុនធ្វើបនកថាធ្វើបនអីច្រើនដែរបានកើតជាស្ដាច់ឥឡូវធ្វើទៀតដែរប្រហែលតទៅមុខជាស្ដាច់ទៀតដែរអានិសង្សទៀតដែរបានច្រើនណាស់ស្រាប់តែប្រពុតលោកសរសើរថាមនាលភិក្ខុទាំងឡាយកថាហ្នឹងមិនមែនបានអានិសង្សត្រឹមតែម្ចាស់ទេអ្នកដែលមកចូលរួមជាមួយក៏បានអានិសង្សចូលសាដកត្រៃលៀងត្រៃចំហៀងចូលបច្ច័យជួយហែជួយហមអមដំណើរអ្នកអនុមោទនាក៏បានអានិសង្សអ្នកមកជួយចាត់ចែងក្នុងកម្មវិធីបុណ្យក៏បានអានិសង្សអ្នកយ៉ាងហោចណាស់តថាគតអង្កាលនៅកើតជានរៈជីវៈកំសត់អត់មានលុយទេណាគ្រាន់តែជួយចាត់ចែងក្នុងបុណ្យគេទេបានអានិសង្សនឹងធ្វើឲ្យកើតជាមនុស្សជាទេវតាជាស្ដេចចុងក្រោយបានជាពុទ្ធនឹងតែមកព្រះអង្គថាប៉ុណ្ណេះក៏បញ្ចប់ទុកឲ្យភិក្ខុសង្ឃឆ្ងល់ភិក្ខុសង្ឃតាមសួរព្រះអង្គកាលពីព្រះអង្គកើតជានរៈជីវៈកំសត់ដឹកនាំគេធ្វើកឋិនបានអានិសង្សនោះមានរឿងយ៉ាងម៉េចព្រះអង្គសូមរតនាសម្ដែងមកមើលបានប្រពុតសម្ដែងប្រាប់ថាភិក្ខុទាំងឡាយកាលពីសាសនាប្រពុតបតមុត្តរៈត្រាស់ដឹងឡើងនឹងតថាគតនឹងទៅកើតជាកូនអ្នកក្រមិនយូរប្រមាណឪពុកស្លាប់ចោលនៅតែម្ដាយក៏ទៅស៊ីឈ្នួលកដុំ2ប៉ុន្តែតថាគតនឹងមានសិល5សិល8ប្រព្រឹត្តល្អក្នុងសាសនាណាទៅនៅជាមួយកដុំ2ទៅឃើញកដុំ2កាន់តែចាស់មានទ្រព្យច្រើនក៏ចេះតែបញ្យល់ថាលោកនាយជីវិតយើងមិនទៀងទេថ្ងៃណាមួយស្លាប់ដូចមិត្តភក្តិដទៃគេស្លាប់ចោលទ្រព្យអស់មកសន្ធឹកហើយអញ្ចឹងលោកនាយមានទ្រព្យច្រើនលោកនាយគួរតែកសាងសមិទ្ធិអ្វីសម្រាប់មនុស្សជាតិឬក៏ធ្វើបុណ្យកុសលអីខ្លះទៅកុំឲ្យស្លាប់ទៅទេអើមែនមិត្តភក្តិខ្លះស្លាប់ទៅចោលទ្រព្យបើអញ្ចឹងយើងគិតធ្វើបុណ្យប៉ុន្តែឥឡូវឯងជួយប្រាប់តិចមួយយើងគួរតែធ្វើបុណ្យអីបាទលោកនាយអាដៅនឹងគេធ្វើកថាកថាណាអញឮថាកថាបានបុណ្យច្រើនអញ្ចឹងយើងអត់ចេះទេឯងជួយដឹកនាំណាជួយចាត់ចែងឲ្យទៅលោកនាយព្រមខ្ញុំជួយចាត់ចែងស្ម័គ្រចិត្តជួយចាត់ចែងប៉ុន្តែអញ្ចេះលោកនាយទៅប្រាប់ភ្ញៀវទៅកុំឲ្យធ្វើតែឯងកដុំ2ទៅប្រាប់មិត្តភក្តិទាំងអស់មិត្តភក្តិខ្លះត្រេកអរជ្រះថ្លាខ្លះមិនត្រេកអរទេទៅប្រាប់ចំអាជាងធ្វើអទេសមួយនោះជាងអ្នកព្រានប្រមាញ់មួយនឹងព្រាននេសាទមើល3នាក់នោះមិនត្រេកអរឲ្យស្ដីបន្ទោសឲ្យទៀតស្អីគេវ៉ៃធ្វើកថានឹងបានប្រយោជន៍ស្អីវ៉ៃរលុយកាក់ទុកស៊ីចាយឲ្យទៅសបាយទៅអញមិនទៅជួទេមិនទៅធ្វើកថានេះនឹងជាមួយទេហ៎ខ្ញុំមិនធ្វើទេធ្វើតែឯងទៅមិនធ្វើក៏អត់ទៅប្រាប់មិត្តភក្តិមួយទៀតជាជាងកាត់កសក់សម្លាញ់អើយគ្នាជំរាបប្រាប់បនកថាផងអូសម្លាញ់គ្នាដឹងកថាបានបនអានិសង្សច្រើនប៉ុន្តែគ្នាអត់មានលុយសោះហ្នឹងតែទេទេមកអញ្ចឹងគ្នាសូមអនុមោទនាចំណែកបុណ្យពីណៃផងណាជូនចំណែកបុណ្យសាធុយកទៅពេលថ្ងៃហែកឋិនញោមញាតមកចូលរួមអ្នកខ្លះមានសាដកអ្នកខ្លះមានផ្កាមានភ្ញីមានរបស់របររៀងខ្លួនហែយ៉ាងកក្រឹកកក្រែងយកទៅវេប្រគេនប្រសង់លោកក្រៅក្រងចប់ទៅម្ចាស់កឋិនអង្កលទៅចិត្តព្រះថ្វាយអង្គមតែហ្មងព្រះអង្គហើយព្រះអង្គខ្ញុំព្រះអង្គនឹងជាម្ចាស់កឋិនហើយមិនដឹងថាបានអានិសង្សអ្មេចទេព្រះអង្គតើធ្វើកឋិននឹងបានបុណ្យបានអានិសង្សអ្មេចទៅព្រះអង្គបានប្រពុតលោកសម្ដែងប្រាប់ថាយេជនីសុខមិចន្តាតថ្វានកថេអ្នកជ័យវរាំងតេបេទុក្ខាប្រមញ្ចន្តិភុថ្វាទេវេសុមនុស្សសេសុនរកាទីណងនជាយន្តិហៃនេកោលេនជាយន្តិអ៊ីទាំងកថាណាសិទិនទាំងផលាំងដូចនេះជាដើមថាមនាលអ្នកអើយអ្នកណាមានសេចក្តីប្រាថ្នាចង់បានសុខហើយលះបង់សម្ពុតដើម្បីកថានេះបុគ្គលនោះឯងរមែងទៅកើតក្នុងឋានសួគ៌ទាំង6ជាន់មានចាតំតាវតੰយាមាដោះសិតនឹមមាននរតីបរៈនឹមមិតវសវត្ថីអស់កាលយូរពេលត្រឡប់ចុះមកវិញមកកើតជាមនុស្សមកកើតជាស្ដេចចក្រពត្តិហើយគេបាត់តកូលថោកទៀតមិនឲ្យចូលទេគេបាត់ទៅតកូល2ទេគឺតកូលស្ដេចឬក៏តកូលអ្នកធំហើយតកូលអ្នកប្រាជ្ញឬក៏តកូលព្រាហ្មណ៍តែប៉ុណ្ណឹងទេណាញោមណាមិនឲ្យកើតតកូលថោកទៀតមិនទៅនរកមិនទៅប្រែតដេរឆានហើយមនុស្សនេះរូបឆោមលួមពណ៌ក៏ល្អបានជាឥស្សរភាពគ្រប់គ្រងទៅលើទ្រព្យសម្បត្តិ
ជាច្រើនមិនងាយស្លាប់ដោយសារគ្រឿងសត្រាគ្រឿងបហាថ្នាំពឹសថ្នាំពុលគេស្រឡាញ់គេចូលចិត្តគេអាណិតគេអសូរគេលើកគេតម្កើងគេតម្លើងយុះតម្លើងសាក់សពបែបយ៉ាងទៅទីកន្លែងណាក៏បានសុខសុវត្ថិភាពរកទទួលទានមានបានលុយគេជាពាក់ក៏គេឆាប់សងហើយបើរបស់បាត់ក៏ឆាប់រកឃើញហើយដូច្នេះទេទៅកន្លែងណាដែលពិបាកមនុស្សនេះទៅបែរជាសនុកគេទៅមិនចំណេញឯងទៅចំណេញម្ល៉េះហើយព្រះអង្គសម្ដែងចប់សពគ្រប់ថានេះហើយជាអានិសង្សនៃអ្នកធ្វើកឋិនរូបឆោមលំពណ៌ក៏ស្អាតសម្លៀកបំពាក់ក៏ស្អាតទ្រព្យសម្បត្តិក៏ច្រើនបរិបូរដោយយុះបរិបូរដោយបរិវារញោមឲ្យម្ចាស់កឋិនត្រេកអររីករាយណាស់ថាព្រះអង្គហើយអរប្រគុណណាស់បានធ្វើបុណ្យកឋិនម្ដងនេះជ្រះថ្លារីករាយចេញត្រឡប់មកវិញរីឯពពោធិសត្វជាអាចារ្យដឹកនាំគេចូលទៅថ្វាយអង្គមពុទ្ធព្រះអង្គហើយព្រះអង្គខ្ញុំព្រះអង្គអត់មានលុយទេគ្រាន់តែខ្ញុំព្រះអង្គអ្នកជួយចាត់ចែងដឹកនាំក្នុងកឋិនគេហ្នឹងសូមប្រាថ្នាឲ្យអនាគតទៅបានត្រាស់ជាពុទ្ធមួយអង្គជួយសត្វលោកសេចក្តីប្រាថ្នារបស់អ្នកឯងនឹងបានសម្រេចហើយមែនញោមស្លាប់ទៅកើតជាមនុស្សទេវតាចុងក្រោយគឺព្រះយើងនឹងតែម្ដងអ្នកដឹកនាំកឋិនហ្នឹងណាឥឡូវនិយាយពីកម្មវាឲ្យផលពេលស្លាប់ទៅរៀងខ្លួនស្រាប់តែអ្នកស្លាប់ទៅនោះម្ចាស់កឋិនបានកើតជាទេវបុត្រអ្នកហែហោមអមដំណើរចូលត្រៃលៀងត្រៃយមហៀងបានកើតជាទេវបុត្រទេវធីតាឲ្យប្រងព្រាតឯចំណែកខាងពពោធិសត្វអ្នកដឹកនាំគេនេះទៅកើតទេវបុត្រនៅឯដោះសត្វឯមិត្តភ័ក្ដិនោះអ្នកដែលមិនជ្រះថ្លាក្នុងកឋិនមួយជាងធ្វើអទេសគិតទៅរលុយកាក់ឥឡូវស្លាប់ចោលទ្រព្យសម្បត្តិលុយកាក់ហ្នឹងទៅកើតជាសត្វខ្លានៅក្នុងព្រៃអត់បានចាយទ្រព្យនឹងទៀតទេទុកទ្រព្យនឹងឲ្យអ្នកផ្សេងចាយឯងទៅខ្លាបាត់ហើយព្រានប្រមាញ់ឯនោះស្លាប់ចោលទ្រព្យសម្បត្តិដែរទៅកើតជាសត្វតសេះកេះដើមតសេះដេកទៅសៀព្រៃក្បែរញោភ្នំឯនោះលែងបានមកកើតជាមនុស្សទៅហើយចោលទ្រព្យដែរហើយព្រាននេសាទស្លាប់ចោលឧបករណ៍និងទ្រព្យសម្បត្តិរបស់ខ្លួនទៅកើតជាខ្មោចយក្សនៅក្នុងព្រៃឯនោះចាំលងប្រឡាចមនុស្សញោមហើយអញ្ចឹងគេកើតជាមនុស្សលាន់ឯងទៅសត្វឲ្យព្រាតអញ្ចឹងឲ្យញោមចង់ទៅសត្វដែរអត់ទេញោមអត់ទេអ្នកធ្វើកឋិនដាំពូជស្លៀកពាក់ទុកណាញោមណាណាដាំពូជស្លៀកពាក់ទុកសបល់ក៏ល្អមានគ្រឿងស្លៀកពាក់ញោមត្រូវតែកើតកន្លែងចេះស្លៀកពាក់ទៀតហើយដល់ឲ្យញោមអត់បានដាំពូជស្លៀកពាក់ទុកកើតជាតិក្រោយអត់មានពូជស្លៀកទេអញ្ចឹងកើតអាកន្លែងមិនចេះស្លៀកអ្នកខ្លះជើង2អ្នកខ្លះជើង4អត់ស្លៀកទៅគេឲ្យរួមខ្លះគេឲ្យស្លាប់ហេតុតែអត់មានចេះស្លៀកខោគេបន្ថែមកតុយឲ្យមួយគ្រាន់បក់មូសពួកហ្នឹងអត់ចេះស្លៀកខោទេអាហ្នឹងមកពីមិនដាំពូជស្លៀកពាក់ទុកហើយចំណែកខាងនេះអនុមោទនាកឋិនគេណាគ្រាន់តែជាងកាត់កោសក់អនុមោទនាកឋិននេះគាត់ក៏កើតជាមនុស្សជាតកូលពាណិជ្ជកររស់ស៊ីមានណាស់ញោមហើយក៏ប៉ុន្តែតោះតែគាត់បានអនុមោទនាតែម្ដងក៏ដែលមានសិលទេដូច្នេះធ្វើឲ្យសបល់គាត់នៅខ្មៅនៅឡើយមុខរៀងខ្មៅឡើយប៉ុន្តែរស់ស៊ីមានដោយសារអញ្ចេះពួកទេវតាអ្នកហែកឋិនជាមួយគ្នាពីជាតិមុនមាននិស្ស័យជាមួយគាត់ព្រោះគាត់អនុមោទនាហ្នឹងអ្វីដែលគាត់ទៅនិយាយគេគឺគេទុនអ្វីដែលទៅសហការគេគឺគេព្រមអ្វីដែលទៅតាក់ទងគេគឺបានជោគជ័យមនុស្សដែលអនុមោទនាកឋិនហ្នឹងបើរកស្ដីតដឹងប្រពន្ធឲ្យគេឆាប់បានណាញោមប្រកែនិយាយទៅហ្មងឲ្យតែនិយាយទៅតាក់ទងបានហ្មងអញ្ចឹងទេវតាកន្លែងណាកាចកន្លែងណាតឹងថែអាសាមនុស្សនេះដឹកទំនិញពីស្រុកឥណ្ឌាមកលក់នៅសវណ្ណភូមិយើងនឹងឲ្យចំណេញកប់ក្តោងខ្លាយជាមហាសេដ្ឋីធំណាស់ប៉ុន្តែវាតោះតែមុខខ្មៅបន្តិចញោមហើយនិយាយពេលនៅស្រុកនោះមានកូនកមុំសេដ្ឋីម្នាក់ស្អាតហើយមានទ្រព្យសម្បត្តិច្រើនទៅវាខុសគីឡូពីប្រុសដតីមើលទៅវាអត់ត្រូវគីឡូគ្នាសោះណាទៅតដឹងក៏មិនបានណាទៅតដឹងក៏មិនបានគេមិនអោយវាខុសគីឡូគ្នាកូននោះវាស្អាតពេកស្រាប់តែសេដ្ឋីខ្មៅនឹងបថុយសាកមើលអញទៅតដឹងសាកមើលអាសេដ្ឋីស្អាតបាត់ថាណែគេស្អាតសង្ហាមកគណោគេទៅដឹងមិនបានឯងអាក្រក់អញ្ចឹងទៅដឹងគ្មានណាគេឲ្យទេវាស៊ីសងទៅសាកមើលដល់ទៅដឹងគ្រាន់តែទៅនិយាយគេតាក់ទងគេយល់ព្រមភ្លាមលើកកូនកមុំឲ្យរៀបការញោមមកដូចក្អែកពំពងមន់អញ្ចឹងមួយសមួយខ្មៅដូចពាក្យគេច្រៀងថាអីគេថាមួយសមួយខ្មៅណាដូចណែមួយគូឲ្យដូចកូនទៅវៅមួយសមួយខ្មៅមួយទៀបមួយខ្ពស់ណាមួយគូឲ្យដូចកូនប្រវឹកមួយចោះផឹកទឹកមួយចាក់ផ្កាស្មៅអាមួយគូឲ្យដូចកូនទៅវៅមួយសមួយខ្មៅមួយទៀបមួយខ្ពស់ប៉ុន្តែទោះជាយ៉ាងណាការដល់ក្រឹកក្រែងនៅដោយសេចក្តីសុខអាពួកសេដ្ឋីកំណាញ់និងពួកស្អាតប្រមាណអ្នកនោះវាមានចិត្តចំណានឈ្នានេះវាថាអញមិនឲ្យឯងបានសុខទេអញជាអ្នកមាននៅស្រុកភូមិនេះហើយឯងកាត់មុខកាត់មាត់អញទៅដឹងមិនឲ្យឥឡូវបានអាខ្មៅនោះវាខ្លាំងស្អីអញនឹងកំចាយឯងមិនឲ្យបានសុខស្អីប៉ុនស្អីជួយស្អីកឋិននេះអញគ្មានទៅជឿទេតាមពិតមនុស្សយើងវាមានចេះ
យើងធ្វើស្រូវបានស្រូវមកយើងទុកពូជធ្វើទៀតយើងនឹងមានស្រូវច្រូតទៀតបានមកយើងធ្វើពូជទៀតយើងមានស្រូវច្រូតរាល់ឆ្នាំជីវិតយើងរស់ដោយសារបុណ្យយើងរស់ហើយធ្វើបុណ្យទៅជាឲ្យជីវិតយើងរស់ដោយសារបុណ្យបន្តទៀតរីឯអ្នកដែលកើតមកដោយសារបុណ្យហើយហូបបុណ្យបង្ហើយអត់មានធ្វើថ្មីលែងបានរស់ទៀតដូចអ្នកបានស្រូវហើយលែងទុកពូជហូបកំតិចអីអស់លែងបានស្រូវច្រូតទៀតហើយយ៉ាងណាមនុស្សយើងកើតជាមនុស្សដោយសារបុណ្យតែហូបកំតិចបុណ្យឲ្យអស់ហើយចាយបុណ្យអស់ហើយអត់មានធ្វើបន្ថែមទៀតអស់បុណ្យអញ្ចឹងពួកសេដ្ឋីស្អាតប្រមាណអ្នកនោះចាយបុណ្យអស់ហើយអត់ធ្វើបុណ្យថ្មីទេអញ្ចឹងគាត់កំចាយគេដោយញុះញង់បំបែកបំបាក់សៀតសោកឥឡូវគាត់មកញុះញង់សេដ្ឋីថាណែលោកសេដ្ឋីលោកឯងតិចទៀតជាប់គុកហើយលោកឯងដឹងទេអាកូនលោកឯងនឹងពីដើមចោលប្លន់ណាដើរប្លន់គេតិចតិចប្លន់ទាំងលោកឯងនឹងយកទ្រព្យអស់មិនដឹងទេហើយម្យ៉ាងរាជការកំពុងតាមចាប់តែគេដឹងថាកូនភាសាលោកឯងគេចាប់ទាំងវាចាប់ទាំងលោកឯងនឹងសួយធំត្មងអញ្ចឹងខ្ញុំប្រាប់យកទៅបននេះណាឥឡូវបើឲ្យខ្ញុំជួយទៅខ្ញុំយកវាទៅចាត់ការក្នុងព្រៃទ្រព្យសម្បត្តិវានៅលោកសេដ្ឋីទាំងអស់បើអញ្ចឹងក៏បានដែរអញ្ចឹងណែឯងយកវាទៅចុះពួកក្រុមជើងកាងនឹងក្មេងស្ទាវនឹងយប់ឡើងមកចាប់ណែបរោះជាសេដ្ឋីនឹងយកទៅធ្វើបាបសម្លាប់ក្នុងព្រៃណាញោមយកទៅចងធ្វើបាបប្រឡែងចោលក្នុងព្រៃនឹកថាខ្លាមកស៊ីវាឥឡូវហើយតោះយើងឲ្យវាអត់បាយនៅនឹងចុះឯនេះក៏ធ្វើដំណើរនឹកដល់ទេវតាទាំងឡាយនឹកថាគេយកឯងមកសម្លាប់ចោលហើយមានទេវតាជួយស្រាប់តែពួកទេវតាធ្លាប់ធ្វើកឋិនពីជាតិមុនមកចុះមកផ្លែតមិនសម្លាញ់យើងធ្លាប់តាមជួយណែឯងឲ្យណែឯងរស់ស៊ីខ្លាយជាអ្នកមានឥឡូវអស់លុយអស់ទ្រព្យហើយបានមករកខ្ញុំហ៎អត់ទេលោកឃើញហើយខ្ញុំមិនអស់លុយទេគេចងខ្ញុំគេយកមកខ្ញុំឲ្យស្លាប់ក្នុងព្រៃនឹងតាអូខ្ញុំដឹងហើយតាមពិតពួកវានេះពួកស៊ីប៉ុនទាំងអស់តាពួកបង្ហើយប៉ុនណែពួកវាផ្ចាញ់ផ្ចាល់គេអ្នកធ្វើប៉ុនវានឹងទទួលកម្មពីឆាប់នេះហើយដូចបាច់កម្មបជ្រះខ្យល់អញ្ចឹងអ្នកអត់បានធ្វើកឋិនទៅរិះគន់គេអ្នកធ្វើកឋិនដូចបាច់កម្មបជ្រះខ្យល់ណាញោមណាអញ្ចឹងឥឡូវទេវតានឹងបរាមុខវានឹងអស់ប៉ុនឆាប់នេះឯងកំភៃទេវតាក៏ឲ្យបាយហូបនិមិត្តជាសាលាឲ្យសម្រាកហើយទៅក៏ទៅយកថ្នាំទឹកមកមានមេឃ7ហើយក៏ចោលប្រាប់បដាមួយនេះណាហូបទៅកើតជាកប់មួយនេះណាហូបទៅកើតជាស្វាមួយនេះហូបទៅជាជំងឺគ្រប់មុខមួយនេះហូបទៅឡើងយុះឡើងសាក់ហើយមួយនេះតណាហូបទៅគឺថាអ្នកសបល់ខ្មៅអីទៅជាសស្អាតទាំងអស់និយាយដល់អញ្ចឹងកាច់អាមេឃនឹងឲ្យបរោះនឹងហូបអានឹងថ្នាំនឹងមិនបាច់ដើររកតាមប៉ាម៉ាស៊ីទេគ្មានលក់ទេមិនមែនទេវតាទេញោមអានឹងថ្នាំទឹករបស់ទេវតាទេដល់ពេលអញ្ចឹងទៅក៏កាច់អាថ្នាំនឹងឲ្យហូបទៅរូបតែមួយផ្លែតដូរពណ៌សបោស្អាតត្មងស្អាតខ្លាំងយកតែមែនតែនដល់ស្អាតឡើងសភ្លឹងទៅកាច់អាមេឃឲ្យហូបខ្លាយជាស្វានឹងថានេះអានេះមកឯងទុកយកទៅការពារខ្លួនពេលណាអាចប្រើប្រាស់វាការពារខ្លួនបានដែរណាអានេះយកមកសិទ្ធជាកេះទុកការពារខ្លួនទេវតាកទៀតមកទាំងយប់នឹងហោះមកដល់ដាក់នឹងមុខវិមាននឹងហ្មងឯនេះទៅគោះទ្វារប្រពន្ធចូលប្រពន្ធនោះកំពុងតែយំនឹងបន្ទប់ថាប្តីមកវិញហើយអត់មានប្តីខ្ញុំទេណែឯងកុំចង់ធ្វើបាបខ្ញុំណែឯងយកប្តីខ្ញុំទៅសម្លាប់ហើយចង់មកដណ្ដើមយកខ្ញុំខ្ញុំមិនព្រមទេថាប្តីហើយប្តីមកវិញណែឯងមិនប្តីខ្ញុំមិនជឿទេបើមិនជឿមើលឯនេះលួចបាក់ភួយមើលឃើញសស្គូសមិនមែនប្តីខ្ញុំខ្មៅងីងអានេះសមិនប្តីខ្ញុំទេណែឯងកុំចង់បឆោតខ្ញុំណែឯងមិនមែនប្តីខ្ញុំឯងបកាយចុះបកាយឡើងភ្លឺល្មមយកមកមិនបានចូលដល់ពេលចឹងទៅបានព្រលឹមឡើងផ្អើលកិលមើលជើងច្បាស់ថាប្តីមែនគេថាមិនក៏ស្អាតម្លេះអូយស្អាតណាស់ចឹងទៅមនុស្សផ្អើលមកមើលទៅអាអ្នកយកគេទៅសម្លាប់ក៏វាផ្អើលនឹងគេដែរណែវើយអាមួយដែលយើងយកទៅសម្លាប់គេថាមកវិញស្អាតជាងមុនណាអញជឿបើមិនជឿទៅមើលទៅមើលដល់មកមើលស្អាតរបស់វាមែនណាទៅសួរមើលសម្លាញ់គ្នាយកឯងទៅសម្លាប់ឯងមកវិញស្អាតជាងមុនឯងធ្វើមិនទៅសម្លាញ់ឲ្យគ្នាអត់បាយចេះតែដើរក្នុងព្រៃទៅកាច់មែកឈើហូបទៅស្រាប់តែចំអាមែកឈើថ្នាំវាដូរពណ៌ស្អាតចឹងទៅមានថ្នាំទឹកហូបទៅស្អាតចឹងដែរណាមានណានិយាយអញ្ចឹងមានដោយអាថ្នាំនឹងមកខ្លះដែរដោយបានបន្តិចបន្តួចមកដែរលឺតែប៉ុណ្ណឹងស្ទុះមកទៅដើមគ្នាពូកាច់យកម្ដុំម្នាក់សេដ្ឋីនោះខ្ញុំម្ដុំដែរស្ទុះមកកាច់យកម្ដុំគេដែរហេតុតែចង់ស្អាតញោមអើយគ្មានទុកយូរទេដាក់ក្នុងមាត់ទៅពីគ្រួលេបឲ្យទៅទាំងអស់រងចាំស្អាតបានតែ 4-5 នាទីញោមមកស្រាប់តែក្តៅពោះឆាវទៅនំនេះលមូលចុះលមូលឡើងចេញរោមចេញកតុយមកទៅជាស្វាយទាំងអស់នេះជារិទ្ធរបស់ទេវតាដែលវាអស់បុណ្យទៅធ្វើទៅអំពើបាបអកម្មទាំងឡាយវាផ្គុំគ្នាមកទេវតាបរាមុខទៅជាស្វាទាំងជាតិនឹងតែមកបានលោកសេដ្ឋីនឹងងើបឈរឡើងប្រាប់ប្រជាជនបងប្អូនមើលចុះអ្នកដែលឈ្នាននេះគេទីបំផុតតែខ្លួនអស់បុណ្យវារងទុកអញ្ចឹង
អត់គិតធ្វើបន់ថ្មីទេចាយបន់ចាស់អស់ហើយគិតតែឈ្នានេះគេបន្ថែមឥឡូវហ្នឹងបាបអំពើឈ្នានេះនោះវាឲ្យផលហើយអញ្ចឹងអ្នកទាំងអស់គ្នាបើយើងមិនធ្វើបន់បើយើងមិនធ្វើល្អទេកុំទៅទើសតល់គេកុំទ្រិះគុណគេទុកឲ្យគេអ្នកធ្វើចោះជួយចាប់ស្វានេះទៅប្រឡែងក្នុងព្រៃកុំឲ្យខូចសង្គមយើងគេយកស្វាទៅនៅក្នុងព្រៃស្វានៅក្នុងព្រៃមកយកទៅរីឯសេដ្ឋីឡើងរស់នៅដោយសុខសន្តិភាពសប្បាយមួយជីវិតទៅណាញោមណា